ban chia tháp ban sọc happy bar ở bên này, trải prà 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 pon cướp cướp mình tiếp digital pet dương. Xong pin đứt mớ, lời chấm nói pise tiếng ní, robot cam vị pet dương. Prà pon dương trải ban palat lang đào con khmer, nâng miên ca châu rùm đào sợi trai về khmer chỉ tràn phong đại. Dương ban xoay nhô, giang chắc bác ông pi đập nai ca cướp cướp nâng đầm rơi ca robot tháp ban sọc happy bar.កម្មវិធីពេទ្យយើងបានបង្កើតឡើងដើម្បីផ្តល់ដំណោះស្រាយនិងផ្តល់ធៀបងាយស្រួលដល់អ្នកផ្តល់សេវាសុខភាពនិងអ្នកជំងឺកាត់បន្ថយការប្រើប្រាស់ក្រដាសការចំណាយមិនចាំបាច់នានានិងជាពិសេសចូលរួមនៅក្នុងសកម្មភាពបរិស្ថានស្អាតទីក្រុងស្អាតនិងបៃតងថែមទៀតផងតួនាទីសំខាន់របស់កម្មវិធីពេទ្យយើងមានដូចជា 2. គ្រប់គ្រងវិក័យប័ត្រចំណាយនិងចំណូលរបស់មន្ទីរពេទ្យដោយស្វែងប្រវត្តិ 3. គ្រប់គ្រងការផ្តល់សេវាព្យាបាលរបស់វេជ្ជបណ្ឌិតនិងគិលានុបដ្ឋាយិកា 4. គ្រប់គ្រងរបាយការណ៍អ្នកជំងឺចេញចូលនិងរបាយការណ៍សំខាន់ៗក្នុងមន្ទីរពេទ្យ 5. គ្រប់គ្រងការចុះឈ្មោះរបស់អ្នកជំងឺដោយស្វែងប្រវត្តិ 6. គ្រប់គ្រងបុគ្គលិកនិងវេនការងារប្រចាំការ 7.គ្រប់គ្រងមន្ទីរពិសោធន៍និងរូបភាពវិទ្យាសាស្ត្រ 8. គ្រប់គ្រងកញ្ចប់សេវាព្យាបាលនិងធានារ៉ាប់រង 9. គ្រប់គ្រងស្តុកសម្ភារៈនិងឱសថស្ថានមន្ទីរពេទ្យ ប្រព័ន្ធគ្រប់គ្រងទាំងនេះនឹងចងភ្ជាប់ជាបណ្ដុំក្នុងប្រព័ន្ធឌីជីថលតែមួយ ហើយ ម្ចាស់អាជីវកម្មអាចគ្រប់គ្រងនិងមើលឃើញអំពីទិន្នន័យប្រតិបត្តិការទាំងនេះបានគ្រប់ពេលវេលានិងគ្រប់ទីកន្លែង Bad Young, we make your hospitals matter and closer with your patients.